នេះណាហ៎អូយោយ៉ាងមិនទៀតហើយឯងមើលឯងមើលឯងមើលទៅយ៉ាងម៉េចជួយគេជួយឲ្យដល់ត្រាមិនទៅខ្ញុំមិនទៅខ្ញុំមិនទៅខ្ញុំមិនចង់ឃើញទិដ្ឋភាពកខ្វក់បែបនោះទេទៅម្នាក់ឯងទៅជួយម្ដងទៀតបានអត់ឆាប់ទៅទៅត្រៀមហើយឬនៅចូលមកអូអូเฮ้ยអាចង្រៃឲ្យចំណេញហើយនៅកេងលើយើងទៀតមនុស្សប្រុសគ្មានអ្នកណាល្អទេអូយម៉ែអើយចាំជាគ្មានគុណធម៌មែនអូមើលរូបរាងលោកចោះពេលថ្ងៃពៅសិតតែភ្លើងមាន់ចាប់ផ្ដើមឲ្យងាកមើលមកខ្ញុំអត់បានការមែនចង់ឲ្យខ្ញុំខឹងស្លាប់ទេមិនចាស្រីខ្ញុំអាចពុតអើមិនចាស្រីបានតែប៉ុណ្្នឹងខ្ញុំបកលឲ្យអស់ហើយគ្មានទៀតទេហើយដូចជ្រូកអញ្ចឹងអត់បានការអេហើយធ្វើអីចង់ខ្សែស្បែកជើងចង់ឯងនៅទីនឹងធ្វើអីចង់អ្វីពួកឯងចាប់យើងមកទីនេះតើបន្ទោខ្ញុំហ៎អាចទៅចោឯងនេះពួកយើងជាបងអូនឆេជនក្បត់ក្នុងដៃឯងកាន់នេះរបស់ផ្ទាល់ខ្លួនឯងខ្វល់ធ្វើអីអើយរអើមណាមិនរអើមដល់ឯងថើបគ្នានៅក្នុងទ្រុងជ្រូកអំបញ្ញមិញទេឃើញអស់ហើយទុកថាមិនឃើញក៏បានទុកថាមើលមិនឃើញចុះដឹងនឹងបានអើយខ្ពើមកឆេប៉ាជប់នេះបិសាចនោះអាចចេញមកទៀតឬអត់អើយណាទៅដឹងទៅទៅវិញបិទទ្វារចាក់សោចិត្តឲ្យសងំក្នុងផ្ទះទៅបានហើយប៉ាខ្ញុំខ្លាចណាស់ខ្លាចស្អីមានពុកដែរតើអូកូនប្រុសរៀបចំទៅមេចិត្តភ្លៀងឲ្យទៅផ្ទះវិញដឹងហើយអាយ៉ាអាយ៉ាអើហើយអូឡើងអើយអាយ៉ាអូណែហើយមកពីណាពីណីលោកប្អូនគ្រាន់តែផ្ទះបាញ់ផាំងក៏បង្ហាញខ្លួនឯងជាមនុស្សឬក៏ជាបិសាចនឹងអាយ៉ា ខ្ញុំមិនមែនមនុស្សក៏មិនមែនបិសាច ខ្ញុំដឹងហើយពូគឺជាមនុស្សបិសាច ហើយប្រមាថយើងផងយើងគឺជាមេតបសៀនលៀនរបស់ព្រះអិនហើយមើលសម្លៀកបំពាក់យើងទៅណែអូសុំទោសក៏ខ្វក់តិចហើយតែកន្លែងនេះគឺខ្ញុំមិនដែលបោះបង់វា មេ ទេ តបរបស់ព្រះអិនអីសូម្បីតែយួរស្បែកជើងឲ្យព្រះអិននឹងក៏មិនសមផង នេះដែលខ្ញុំគឺជាមេតបជាងលៀនមួយទាំងមូលសូម្បីខ្ញុំក៏ស្ញប់ញែងខ្លួនឯងដែរ ជាអ្នកលេងល្ខោនថាទៅ មេតបជាងលៀនមានតួនាទីធំណាស់ស្រាប់ខ្ញុំនិយាយសិន អាយ៉ាមិន អើ ស្ដាប់ បានហើយបានហើយ អឺឈប់សិនឈប់ឈប់ឈប់ហើយតែពិតគឺខ្ញុំមកឋានកណ្ដាលគឺជាលើកទី1មិនដឹងថាទីនេះគឺជាកន្លែងណាទេសុំសួរបន្តិចទីនេះ ទៅលេខសាច់ហូ ទន្លេខ្សាច់ហូរអាមិនក៏ហូរសុទ្ធតែទឹកចឹងគ្មានខ្សាច់ហូរចឹងហ៎ ខួរក្បាលជ្រាបទឹកទេដឹង អូមែនហើយចាប់តាំងពីខ្ញុំធ្វើបែកចង្គៀងកែវមកខ្ញុំប្រទះឃើញថាខួរក្បាលខ្ញុំមិនល្អប្រើសោះហើយអូ កពូនេះព្យាបាលលែងឡើងហើយពុកពួកយើងឆាប់ទៅកំ អេចង់ទៅណាចង់ទៅយើងងាយដល់ម្លឹងទេ ពួកខ្ញុំចង់ទៅផ្ទះលេខខ្ញុំទៅ មិនដូចជាចិត្តងងឹតទៅហើយខ្ញុំក៏គ្មានកន្លែងត្រូវទៅទៀតមិនចឹងសុំស្នាក់នៅផ្ទះរបស់លោកផងបានទេ អាយ៉ាសិស្សរបស់អាត្ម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 ា ញ៉ាហូបចេកទៅល្បង អូខងអាមិនក្អែងនៅទីនេះគ្រូនឹកឯងសម្បើមណាគ្រូស្វែងរកឯងយ៉ាងលំបាកណាស់មកនេះមកពួកយើងបន្តដំណើរទៅភាគខាងលិចចម្លងធរ ទៅភាគខាងលិចទៅបងយកស្អីទៅបើសិនជាហ៊ីរ៉ូរទាំច្រើនទៀតរយសំអុយឯងគឺដូចជាចេកនេះអញ្ចឹងណាត្រូវកាត់ផ្ដាច់ អូខងអាគ្រូបានប្រាប់ឯងប្រមាណដងហើយកុំឲ្យខ្ជះខ្ជាយអាហារ ញ៉ា សម្មាសម្ពុទ្ធព្រះទ្រង់មានចិត្តករណាបាទអាត្មាមិនជន់នរកតានណាចុះទៅឯងចង់កាត់លោកគ្រូមិនមែនមិនបានទេប៉ុន្តែក្រោយឯងកាត់លោកគ្រូហើយនោះឯងត្រូវបន្តដំណើរទៅភាគខាងលិចដើម្បីយកគម្ពីរធម៌ប៉ុន្តែមុននឹងកាត់លោកគ្រូឯងអាចសូត្រធម៌រងាប់ចិត្តពយើពលមេតាតាមលោកគ្រូមកចាប់សិនតើបានដែរទេ មិនក៏និយាយអត់បានការច្រើនម្លេះស៊ីចេកមួយទៅដឹងអ្វីហៅថាទ្រាំទេអាល្អហើយអញ្ចឹងកុំនិយាយច្រើនប្រយ័ត្នខ្ញុំវាយស្លាប់ទៅ អូខុងបើឯងមិនចង់សូត្រធម៌រងាប់ចិត្តតាមលោកគ្រូលោកគ្រូឯងនិយាយទៅស្ដីស្ងប់ចិត្តឲ្យឯងស្ដាប់បានពេលមានមនុស្សទះមុខឯងខាងឆ្វេងឯងកុំខឹងត្រូវងាកមុខខាងស្ដាំឲ្យគេទះទៀតទៅពីព្រោះក្តីស្រឡាញ់ឯងរំលាយគ្រប់យ៉ាងគ្រូសុខចិត្តបកគលមុខខាងឆ្វេងខាងស្ដាំដៃឆ្វេងដៃស្ដាំសួតថ្លើមបេះដូងក្រលៀនឲ្យតែឯងទាំងអស់ឲ្យតែឯងអាចជ្រួតជ្រាបពីក្តីស្រឡាញ់បានយល់ពីគោលបំណងទៅភាកខាងលិចគ្រូស្លាប់ក៏អាចបិទភ្នែកចិត្តដែរគ្រូមិនខ្លាចទេអូខុងអូយកុំវាយមុខកុំវាយមុខអាយ៉ាកុំវាយគូកុំវាយជើងកុំវាយដៃកុំវាយមុខកុំវាយមុខអូយកុំវាយមុខអូយកុំវាយកុំវាយគ្រូកុំវាយ ណែណែអូអានេះជាអាវុធមើលទៅសាខូខើណាស់ អាវុធគ្រួសារជាប់ចំណាត់ថ្នាក់ទី1នៅក្នុងតារាងមានកម្លាំងសម្លាប់ដល់កំពូលហៅថាយកជីវិតឯងបីភាគចង់សាកមើលអត់ហ៎មើល ត្រោះមិនក៏ឯងដឹងថាបើឲ្យកូនចៅដល់ផ្សព្វផ្សាយដំណឹងថាបិសាចកញ្ចាញ់ចេញត្រូវចាប់បានរួយសម័យនេះ រួយសំអុយនេះដឹងថាខ្ញុំនៅទីណាហើយក៏បោះបង់ងារដែរហើយក៏ដើរសួរគេឯងតតែរកឃើញឃើញ សំជាគ្រូនឹងសិស្សមែនឯងនឹងទៅប្រកែជាគេ រួយសំអុយនេះចេះតែចង់កែប្រែខ្ញុំមានតែកាត់ អូខំ អត់ទេគឺ គ្រូមិនត្រឹមតែចង់កែប្រែឯងទេ គ្រូនៅចង់និយាយពីហេតុផលឲ្យឯងស្ដាប់ទៀតផ្លូវដែលពួកយើងទៅភាកខាងលិចចម្លងធរហេតុអីពេញនៅគ្រោះថ្នាក់នោះពីព្រោះថាគម្ពីរធម៌ដែលពួកយើងត្រូវតែយកអាចផ្សព្វផ្សាយពេញចក្រវាលនាំក្តីសុខដល់មនុស្សលោកបាន យកជីវិតឯងបីភី អីស្រួលតិចស្រួល យកជីវិតឯងបីភីពិតជាមិនធម្មតាមែន ប្រកាសហើយខ្ញុំមិនចេះប្រូរេ មែនបងមានយោបល់ល្អមួយពួកយើងចែកលិខិតអញ្ជើញហៅបិសាចគ្រប់ទិសទីមកជប់លៀងស៊ីអាយ៉ានិយាយយ៉ាងមិនចេះសំខាន់គឺសាច់ហើយហើយនោះបងជាអ្នកស៊ីឲ្យពួកគេហត់ទឹក ល្អអញ្ចឹងពួកយើងរៀបចំពិធីជប់លៀងរំជួយវិញឲ្យផ្អើលទេវតាម្ដង ល្អណាស់